បាទសួស្តីនៅមេរៀនទី3បន្តទៀតដល់ភាគទី4គឺភាគចុងក្រោយចឹងវិញបន្តិចជុំបាទនៅចំណុចនេះយើងនិយាយទៅលើលំពេងវិញណាលំពេងគឺជាសរីរាង្គសន្តោគេថាទៅហៅថាទៅតឹងពុះទៅតឹងខ្នងពោះបាទហើយនៅលើពោះវៀនតូចបាទលំពេងមាននីតិផលិតអរម៉ូនអង់ហ្សេលីននិងក្លូកាកុងបាទអរម៉ូនពីរនេះគឺប្រឆាំងគ្នាជានិច្ចណាលំពេងជាកពេញអង់ដូគ្រីនផងនិងជាកពេញអ៊ីកសូគ្រីនផងបាទកពេញអាស៊ីនោះបញ្ចេញរស់រំលាយអាហារទៅពោះវៀនតូចតាមបំពង់លំពេងបាទអញ្ចឹងដោយសារវាចាញ់តាមបំពង់អញ្ចឹងយើងហៅវាថាក្រពេញអ៊ីកសូគ្រីនបាទចំពោះក្រពេញអ៊ីឡូឡង់សេរ៉ង់ក្នុងលំពេងគឺវាបញ្ចេញអរម៉ូនដោយផ្ទាល់ទៅក្នុងឈាមដោយសារវាបញ្ចេញផ្ទាល់ទៅក្នុងឈាមដូច្នេះវាជាក្រពេញយើងហៅយើងចែកវាទៅជាក្រពេញអង់ដូគ្រីនបាទអញ្ចឹងវាមានតួវាមានឈ្មោះពីរវាជាអ៊ីកផងជាអង់ផងបាទយើងមើលអង់ហ្សេលីនអង់ហ្សេលីនគឺផលិតដោយកោសិកាបេតាបញ្ចេញអរម៉ូនអង់ហ្សេលីននឹងបាទអរម៉ូនអង់ហ្សេលីននឹងគឺមានតួនាទីបន្ថយជាតិស្ករនៅក្នុងឈាមបាទគឺបញ្ចេញទៅពេលណាអរម៉ូននឹងគឺប្រពេលដែលយើងក្រោយពីយើងញ៉ាំអាហារហើយបាទគឺជាតិស្ករកើនឡើងខ្លាំងនៅក្នុងឈាមអញ្ចឹងត្រូវការបញ្ចេញអរម៉ូនអង់ហ្សេលីនជាក្លូកាកុងវិញអានឹងគឺផលិតដោយកោសិកាអាល់ហ្វាបាទគឺបញ្ចេញអរម៉ូនក្លូកាកុងនឹងដោយផ្ទាល់ទៅក្នុងឈាមវាមានតួនាទីបង្កើនបាទបង្កើនកម្រិតជាតិស្ករនៅក្នុងឈាមអញ្ចឹងនៅពេលយើងអត់បានញ៉ាំបាយអីហ្នឹងគឺក្លូកាកុងធ្វើការកោសិកាអាល់ហ្វាបញ្ចេញក្លូកាកុងដើម្បីទៅបំបែកនិងបង្កើនដើម្បីបង្កទទួលបានកម្រិតជាតិស្ករនៅក្នុងឈាមឲ្យមានតុល្យភាពវិញអញ្ចឹងបាទចឹងយើងមើលដ ਿਆ ក្រាមនៅខាងស្ដាំនេះគឺនេះជារូបលំពេងបាទលំពេងគឺត្រូវបានភ្ញោចដោយកម្រិតគ្លីកូក្នុងឈាមខ្ពស់គឺភ្ញោចឲ្យបញ្ចេញនៅអង់ហ្សេលីនបាទហើយត្រូវបានថ្លើមប្រើប្រាស់ពួកស្ករឬក៏ជាតិស្ករហ្នឹងគឺមានដូចជាក្លូកូសហ្នឹងដើម្បីបំលែងទៅជាក្លីកូសែនបាទដើម្បីស្តុកទុកជាដើមប៉ុន្តែនៅពេលដែលកម្រិតជាតិស្ករនៅក្នុងឈាមនឹងថយចុះវិញបាទគឺវាបញ្ចេញអរម៉ូនក្លូកាកុងដែលធ្វើឲ្យមានការបំបែកក្លីកូសែនហ្នឹងឲ្យមកជាក្លីកូសវិញហើយបញ្ចូលទៅក្នុងឈាមធ្វើឲ្យឈាមមានកម្រិតជាតិស្ករខ្ពស់វិញអញ្ចឹងបាទបើសិនជាកម្រិតក្លូកូសទាបនៅក្នុងឈាមអញ្ចឹងអាស៊ីតខ្លាញ់បាទត្រូវបានបំបែកបាទបំបែកទៅជាខ្លាញ់ហើយនឹងកូលេស្តេរ៉ុលហើយបើសិនជាកម្រិតក្លូកូសទាបវិញនៅក្នុងឈាមគឺខ្លាញ់ត្រូវបំបែកទៅជាអាស៊ីតខ្លាញ់និងកូលេស្តេរ៉ុលវិញបាទនៅពេលនេះនៅពេលដែលអាមីណូអាស៊ីតក៏ដូចគ្នាដែរនៅពេលដែលកម្រិតក្លីកូសទាបនៅក្នុងឈាមគឺវាត្រូវបំបែកទៅជាអាមីណូអាស៊ីតបំបែកពីប្រូតេអ៊ីននេះទៅជាអាមីណូអាស៊ីតអានេះនៅក្នុងសាច់ដុំបាទ
ចំពោះខ្លាញ់គឺនៅក្នុងជាលិកាខ្លាញ់ហើយនៅក្នុងសាច់ដុំវិញគឺថាបំបែកប្រូតេអ៊ីនបំបែកប្រូតេអ៊ីនមកជាអាមីណូអាស៊ីតហើយបំលែងទៅជាគ្លូកូសវិញបាទប៉ុន្តែនៅពេលដែលកម្រិតគ្លូកូសក្នុងឈាមខ្ពស់វិញបាទគឺវាត្រូវបំបែកពីវាត្រូវបង្កើតវិញបាទវាត្រូវស្តុកទុកជាប្រូតេអ៊ីនបាទវាត្រូវទទួលយកអាមីណូអាស៊ីតហ្នឹងដើម្បីស្តុកទុកជាប្រូតេអ៊ីនទុកនៅក្នុងកោសិកាបាទជាលិកាសាច់ដុំហ្នឹងបាទកលែងខ្លាញ់ហ្នឹងគឺវាត្រូវបានបំបែកទៅជាអាស៊ីតខ្លាញ់នេះនៅពេលដែរកម្រិតគ្លូកូសនៅក្នុងឈាមតិចបាទដើម្បីអីគឺដើម្បីអាស៊ីតខ្លាញ់ហ្នឹងយកទៅប្រើធ្វើមេតាបូលីសបន្តដើម្បីទទួលបានគ្លូកូសបាទយើងមើលចំពោះជំងឺទឹកនោមផ្អែមវិញបាទជំងឺទឹកនោមផ្អែមគឺកើតឡើងនៅពេលដែលអ៊ីឡូឡង់សេរ៉ុងផលិតអង់ស៊ីលីននឹងមានគ្រប់គ្រាន់បណ្ដាលឲ្យជាតិគ្លូកូសនៅក្នុងឈាមនឹងកើនឡើងបាទហើយតម្រងនោមមិនអាចស្រូបយកគ្លូកូសទាំងអស់ឡើងវិញដូចនេះហើយគ្លូកូសដែលលើសត្រូវបញ្ចេញមកតាមទឹកនោមបាទអញ្ចឹងធ្វើឲ្យទឹកនោមនឹងមានគ្លូកូសមានជាតិស្ករបាទជំងឺទឹកនោមផ្អែមនឹងគឺមានរោគសញ្ញាដូចជាស្រកទម្ងន់ស្រេកទឹកខ្លាំងនិងការថយចុះកម្លាំងជាដើមបាទគេអាចព្យាបាលជំងឺនេះដោយឲ្យអ្នកជំងឺមានរបបអាហារត្រឹមត្រូវលេបថ្នាំឲ្យបានទៀងទាត់និងចាក់អង់ស៊ីលីនជារៀងរាល់ថ្ងៃបាទចំណុចបន្ត7.7នឹងគឺនិយាយអំពីក្រពេញភេទក្រពេញភេទគឺក្រពេញភេទមាននីតិក្នុងការភ្ញួយការលូតលាស់បណ្ដាភេទបាទនឹងបញ្ចេញអរម៉ូន LH និងអរម៉ូន FSH ដើម្បីភ្ញួយទៅលើការបញ្ចេញអរម៉ូនភេទពីអូវានិងពងស្វះបាទចំពោះអូវាវិញបាទអូវាជាក្រពេញអង្គបាទក្រពេញអង្គដូហ្គ្រីនដែលផលិតអរម៉ូនអឺស្ត្រូសែននិងប្រូស្តេសតេរ៉ូនបាទវាអង្គដូហ្គ្រីនដោយសារវាបញ្ចេញតាមបំពង់នាំដូចគ្នាបាទអរម៉ូន FSHហាស់នឹងគឺមានឥទ្ធិពលទៅលើកោសិកាផូលីគុលនៃអូវាក្នុងការផលិតអរម៉ូនអឺស្ត្រូជែននឹងបាទអំពើរបស់វាធ្វើឲ្យស្រទាប់ភ្នាសសើមស្បូនឡើងក្រាស់បាទនឹងបង្កើនចំណែកមីតូសនៃកោសិកានឹងវាក៏មានឥទ្ធិពលទៅលើលក្ខណៈភេទរបស់មនុស្សស្រីផងដែរលក្ខណៈភេទយើងដឹងហើយបាទលក្ខណៈភេទរបស់មនុស្សស្រីចំពោះអរម៉ូន LH បាទគឺមានឥទ្ធិពលទៅលើ ovary បាទដែលបណ្ដាលឲ្យ follicle ដឺក្រាមនឹងផ្ទុះបែកហើយបញ្ចេញ ovule មកក្រៅព្រមទាំងបញ្ចេញអរម៉ូន progesterone និង estrogen ផងដែរបាទគឺបញ្ចេញអរម៉ូន2អរម៉ូននេះគឺភ្ញោចភ្នាសសើមស្បូនឲ្យឡើងក្រាស់ត្រៀមលក្ខណៈក្នុងការកាច់សម្បករបស់ embryon ចំពោះអរម៉ូនប្រូស្តេសតេរ៉ូនវិញគឺថែរក្សាគួរឲ្យដែលដោយបណ្ដាឲ្យសាច់ដុំស្បូននឹងសម្រាគឺមានឥទ្ធិពលទៅលើការលូតលាស់របស់ក្រពេញទឹកដោះផងដែរអង្លឿងបាទអង្លឿងបន្តការផលិតប្រូស្តេសតេរ៉ូនរហូតដល់ខែទី4នៃការដែលមានផ្ទៃពោះហើយខែបន្ទាប់ជានាទីរបស់សក់ក្នុងការបំពេញមកអញ្ចឹងកន្លែងនេះគឺអង្គលឿងគឺផលិតប្រូតេស្តេរ៉ូនតាមតែខែទី4ទេបាទចំពោះខែបន្ទាប់គឺទៅដល់សក់បាទគឺអាហារចិញ្ចឹមគឺត្រូវបញ្ជូនតាមសក់បាទ
យើងមើល diagram នេះគឺនិយាយថា hypothalamus គឺគ្រប់គ្រងទៅលើការផលិតអរម៉ូនហើយយកមកស្ទុះនៅ hypophysis បាទហើយការភ្ញួយឲ្យមានការបញ្ចេញនៃ LSH hypophysis គឺភ្ញួយទៅលើឲ្យបញ្ចេញអរម៉ូន LSH LTH LH ពី hypophysis នឹងចូលទៅក្នុងចរន្តឈាមដោយផ្ទាល់បាទហើយអរម៉ូនទាំង3នេះគឺភ្ញួយទៅលើការលូតលាស់ follicle 1បាទនៅកន្លែងនេះគឺបើចំពោះអឺស្ត្រូជែនបាទអឺស្ត្រូជែនបើសិនជាយើងចាប់ផ្ដើមនិយាយត្រឹមLSLH វាភ្ញោចទៅលើអីបាទទៅលើការកន្លែងនេះត្រូវវែងបន្តិចបាទឥឡូវខ្ញុំទុកនៅកន្លែងនេះសិនទុកdiagram មួយនេះសិនបាទចាំមើលខ្ញុំមានពេលខ្ញុំនឹងធ្វើវីដេអូមួយដើម្បីនិយាយឲ្យច្បាស់អំពីវាចំពោះយើងមើលមេរៀនបន្តសិនចុះចំពោះពងស្វាហ៍អរម៉ូន FSH គឺមានអំពើទៅលើកោសិកាសេតូលីនៅក្នុងបំពង់ C mini pair នៃពងស្វាហ៍នានាកំណរកាមែតអរម៉ូន LSH គឺភ្ញោចទៅលើអង់ទីស្ទើស្ទើសៀលបញ្ចេញអរម៉ូនតេស្តូស្តេរ៉ូនឬក៏គេហៅថាអរម៉ូនអង់ត្រូជែនតេស្តូស្តេរ៉ូនគឺធ្វើឲ្យកាន់តែប្រសើរនៅការលូតលាស់លក្ខណៈភេទបន្ទាត់របស់មនុស្សប្រុសដូចជាសម្លេងពុកមាត់ជាដើមក្រពេញទីមុខបាទក្រពេញទីមុខគឺស្ថិតនៅផ្នែកខាងលើនៃទ្រូងក្បែរបេះដូងបាទវាមានទំហំធំពពោះវ័យកុមារហើយរួមតូចទៅរួមតូចពេលគ្រប់ការបាទក៏ពេញទីមុខគឺផលិតអរម៉ូនទីម៉ូស៊ីនអរម៉ូនទីម៉ូស៊ីនគឺភ្ញោចទៅលើការផលិតឡាំផូស៊ីតថ្មីក្នុងក្រពេញទឹករំងៃអាគឺតទៅនឹងប្រព័ន្ធភាពស្មនិងនៅក្នុងសរីរាង្គផ្សេងជាដើមបាទបាទចំពោះក្រពះហើយនឹងពោះវៀនតូចវិញបាទគឺប្រដាប់រំលាយអាហារក៏មានអរម៉ូនដែរបាទគឺភ្នាក់ក្រពះគឺបញ្ចេញអរម៉ូនគេហៅថាអរម៉ូនកាស្ទីនដែលភ្ញោចទៅលើលំហូររស់ក្រពះនឹងបាទចំពោះកោសិកាភ្នាក់ពវៀនតូចវិញគឺបញ្ចេញអរម៉ូនសេក្រេទីនបាទសេក្រេទីននឹងគឺភ្ញោចឲ្យមានការលូតលាស់រស់សំតោឲ្យមានលំហូររស់លំពេញបាទដើម្បីធ្វើការរំលាយអាហារក្នុងការរំលាយអាហារគឺមានបញ្ចេញអរម៉ូនបាទអញ្ចឹងមេរៀននឹងគឺសូមជាប់តេតំណេះប៉ុន្តែជំពាក់មួយបាទសូមតោះបាទ